ហើយគាត់គូសក្រហមចំកន្លែងដែលសុទ្ធតែព្រោះហេតុអ្វីមួយចម្លើយទី1ថាជាមច្ឆាទិដ្ឋិហើយព្រោះហេតុអីបានជាមច្ឆាទិដ្ឋិណាអញ្ចឹងបើជឿខុសឲ្យជាសម្មាទិដ្ឋិបាច់ព្រោះវាខុសពីការពិតព្រោះហេតុអ្វីព្រោះជំនឿបែបនោះវាខុសពីការពិតវាអត់ពិតទេទៅពូនភ្នំផ្សាច់ផ្ដាច់កម្មពីអីនេះវារឿងគួរអស់សំណោចរឿងហ្នឹងខ្ញុំកណាអាត្មាធ្លាប់ទេសទៀតរឿងហ្នឹងតាមសភៅពីមុនហើយលើថាដកពីសត្រាអីផងការនៅណែនជាទេសតាមទៅដូចមានអ្នកចិត្តស្លាប់ហើយធ្វើឲ្យដេញភ្នំខ្សាច់ផ្ដាច់កម្មពីហ្នឹងហើយក៏អធិដ្ឋានថាបើយមបាលនឹងមកយកជីវិតប្តីនឹងឲ្យរាប់ភ្នំខ្សាច់ក្របខ្សាច់នឹងឲ្យអស់បើរាប់មិនអស់ទេมันអាចយកបានទេដល់រាប់អស់ប៉ិនភ្នំខ្សាច់នឹងคล้ายជាខ្សាច់មានមហិទ្ធិឫទ្ធិពួកយមបាលនឹងក៏មករាប់បោះទៅក្រោយរាប់បោះទៅក្រោយភ្នំខ្សាច់តូចនឹងមិនអស់វាទៅជាក្របខ្សាច់ដែលរាប់នោះคล้ายជាប៉ិនភ្នំរាប់អស់ចិនមកនៅតែមិនអស់ក៏ត្រឡប់ទៅវិញទៅនៅនោះអត់ស្លាប់អានឹងសភៅថាអញ្ចឹងអាត្មានឹងក៏វាជាទេសតាមនោះអានឹងវាមិនដឹងខ្យល់អីប៉ិនថយមកគិតមើលវាសមហេតុផលឯងយំមកបាលណាអីក៏មានពេលវេលាមកអង្គុយរាប់ក្របខ្សាច់ឯងនោះអើយំបាយមកធ្វើចឹងមែនយំបាយក៏ឆោតម៉េះហើយយើងយក concept ហ្នឹងទៅដាក់ទាំងអស់គ្នាហ្មិចបើមនុស្សត្រូវស្លាប់មនុស្សណាមនុស្សខ្លះអាក្រក់សឹងអីវាត្រូវដល់ពេលវេលាឧទាហរណ៍ចឹងចុះអីឲ្យតពូនក្នុងផ្សាច់ដាច់កម្មពីអស់អញ្ចឹងមានន័យអីខំធ្វើល្អទៅអីធ្វើបាបទាំងអស់គ្នាពេញបន្ទុកហ្មងទៅបាទភ្នំផ្សាច់ប្រតិកម្មពីបានមានខុសអីពីព្រះយេស៊ូព្រះយេស៊ូនរឯងធ្វើអាក្រក់ប៉ុណ្ណាក៏ដោយឲ្យនរឯងសារភាពជឿព្រះយកទៅដាក់ឋានសួគ៌ឯងមានអីខុសគ្នាហ្នឹងហើយព្រោះអញ្ចឹងព្រោះអាជំនឿទាំងអស់ហ្នឹងវាគ្រាន់តែជឿដោយងងឹតងងុលវាអត់មានជាការពិតជឿខុសព្រោះតែខុសនឹងឯងទៅឈ្មោះថាជាមច្ឆាទិដ្ឋិពិធីច្រើនណាដែលធ្វើឲ្យយើងឃ្លាតចាកសេចក្តីល្អគ្រាន់តែជាការលួងលោមចិត្តគឺវាឃ្លាតចាកពីសេចក្តីល្អធម៌របស់ពុទ្ធនឹងវាត្រូវកប់បាត់នៅក្នុងពិធីហ្នឹងទៅអ្នកចូលរួមបន់មានទៅយកបន់មែនទែនទៅចូលរួមពិធីហ្នឹងឧទាហរណ៍ថាពិធីសូត្រមន្តពិធីបាំងស្កូវានៅតែពិធីហ្នឹងខ្ញុំគណនាថាមិនមែនថាឲ្យទៅបំបត្តិទេយើងវាខ្លាយជាប្រពៃណីហើយបើគាត់ថាតែយើងបានអីពីការចូលរួមពិធីហ្នឹងដែលប្រើពេលវេលាអស់ច្រើនអញ្ចឹងហើយទីបំផុតតែពេលសំខាន់បំផុតគឺការសម្ដែងធម៌វេជ្ជញែកហ្នឹងហើយហើយដល់ហើយទៅវាមិនបានយកកម្មវិធីហ្នឹងជារឿងសំខាន់ផងហ្នឹងអត់អញ្ចឹងបាន
និយាយមែនទែនទៅខ្ញុំកណាអាត្មានៅអូស្ត្រាលីនេះដើរទេសនាគឺនៅអាមេរិកនៅអីដើរទេសនារៀងស្រួលចិត្តជាងនៅស្រុកខ្មែរនិយាយត្រង់មកពីអីមកពីភាកច្រើនមកស្ដាប់ភាកច្រើនមកស្ដាប់ពមៀនកន្លែងតិចតួចដែរមកម្បាក់អំពើតាំងមកមានតែមួយកន្លែងដែលមានអ្នកស្ដាប់ក្នុងផងអ្នកក្រៅអត់ស្ដាប់មានមួយកន្លែងខាងក្រៅពីនឹងមកប្រហែលស្ដាប់នឹងអស់ប៉ុន្តែស្រុកខ្មែរមានអ្នកស្ដាប់មានអ្នកអត់ស្ដាប់មានអ្នកអង្គុយស្ដាប់មានអ្នកអង្គុយចែកគ្នាលេងនៅក្រៅអ៊ូអែកសែតខ្លាំងស្ដាប់ទៅមិនដឹងស្អីទេរឡូឡាពេញហ្នឹងអញ្ចឹងបាទខ្ញុំកណាអាត្មាប្រកាសការមុននៅខ្ជិលដើរទេសទៀតហ្នឹងព្រោះអ្នកមកហ្នឹងមិនមែនមកស្ដាប់ធូរទេមកចូលរួមពិធីឃើញទេមកចូលរួមពិធីយកដៃគ្នាហ្នឹងវាអត់មានចម្រើនអីទេអត់ហើយខំជិះឡានអស់មួយថ្ងៃទៅទេសនាជួនកាលអត់ប្រយោជន៍អីទៅក្រណបំពេញកាកិច្ចឲ្យចប់បានអើបានលោកមកទេសអីប៉ុណ្ណឹងវាអត់ប្រយោជន៍អីសោះអត់ឥឡូវមានអារម្មណ៍ថាអង្គុយឡាយតាមផ្សាយតាមเพจនោះដូចមានប្រយោជន៍ជាងព្រោះអីអត់មានអ្នករំខានទោះបីមានអ្នកខ្លះមិនពេញចិត្តអីជេរតាមហ្នឹងឯងក៏អាត្មាអត់ឮដែរហើយអត់មានរំខានសំឡេងដែលអាត្មាថតទុកនេះទៀតអត់ហើយអ្នកចូលស្ដាប់គឺស្ដាប់ហើយហើយបើមិនចង់ស្ដាប់ចេញណាអត់រំខានផ្លូវចិត្តហើយម្យ៉ាងទៀតការអង្គុយសំដែងម្នាក់ឯងហ្នឹងវាអត់មានចោតជាពាក្យមួយលៀបមួយសការៈអីសោះតែហ្មងចិត្តហ្នឹងវាស្រឡះជាងដល់ទៅទេសនាមែនទេយកគ្រឿងកាលអស់សុយអស់អីនឹងបានអីចាក់សាំងធ្លាប់គិតចឹងដែរព្រោះទៅទេសជួបបនអស់អស់ជាងកាលខ្ជិលឡែននោះអត់ឡានយោមខូចអត់ទាំងមានអីធ្វើជាងកាលទៅបានគេយកចិត្តទុកដាក់គ្រាន់អត់យកចិត្តទុកដាក់ទៀតហត់ហើយអត់ប្រយោជន៍ទៀតនឹងប៉ុណ្្នឹងហើយសំណួរសំណួរមួយទៀតបោះឈរប៊ុនឈរប៊ុនណាប៊ុនណាតដែលនឹងសួរថាតើដើមឈើមានជីវិតទេអ្នកខ្លះថាមានអ្នកខ្លះថាអត់តែតាមកណ្ណាយល់ថាមានជីវិតព្រោះវាមានការលូតលាស់មានផ្លែមានផ្កាអានឹងគ្រាន់តែជាសមតិជីវិតគាត់ថាសន្មតថាវារស់វាស្លាប់ចឹងទៅណាពីព្រោះសេចក្តីស្លាប់នឹងមានចែកជាដូចជា4ឯងមានខនិកៈមរណៈមរណៈតាមដំណរនៃខណ្ឌដែលវាការរលត់ការរលត់ទៅដូចជាចិត្តមួយដួងកើតឡើងវារលត់ទៅវិញកើតឡើងហើយវារលត់ទៅវិញហ្នឹងហៅថាខនិកៈមរណៈ
ហើយដល់តែជីវិតបជីវិតិនទ្រុបជីវិតិនត្រិយុបបច្ឆេតមរណៈជីវិតិនត្រិយុបបច្ឆេតមរណៈអានឹងគឺស្លាប់ដាច់នៅជីវិតិនត្រីគឺយើងសន្និមត់ថាអ្នកនេះស្លាប់មនុស្សស្លាប់នោះគឺវាផ្ដាច់នៅជីវិតិនត្រីគឺបែកខណ្ឌមរណៈហ្នឹងគឺវាបែកធ្លាយខណ្ឌបែកធ្លាយជីវិតហ្នឹងហើយមួយទៀតសមុច្ឆេតមរណៈសមុច្ឆេតមរណៈហ្នឹងគឺស្លាប់ដោយសមុច្ឆេតដោយដាច់ឫសគល់ពូជកើតតទៅទៀតគឺជាការស្លាប់របស់ព្រះអរហន្តហ្នឹងហៅថាសមុច្ឆេតមរណៈមរណៈមួយទៀតហៅថាសមតិមរណៈឧទាហរណ៍ទៅយើងនិយាយថាដែកងាប់ដែកដូចដែកងាប់ដែករស់ដែកងាប់ដែករស់គឺវាទន់ដូចសក់ហ្នឹងក៏យើងនិយាយថារស់សក់រស់ហ្នឹងសត្វវាចទៅវាជាមកវិញសក់ងាប់ហ្នឹងសក់វាចទៅណាទៅហ្នឹងដើមឈើងាប់អីហ្នឹងក៏នៅក្នុងសមតិមរណៈហ្នឹងដែរវារស់វាស្លាប់ដោយការសន្និមត់តែឲ្យមានតួជីវិតអត់ទេព្រោះជីវិតិន្ទ្រីគឺជាធម៌កើតពីកម្មជីវិតិន្ទ្រីរូបរូបដែលជាជីវិតិន្ទ្រីរូបគឺជាកម្មជ្ជរូបអញ្ចឹងដើមឈើវាអត់បានកើតពីកម្មទេកើតពីឧតកវាគ្រាន់តែរស់តាមបែបធម្មជាតិរបស់វាអញ្ចឹងទៅវាអត់ចាំបាច់ស្វែងរកនិព្វានទេ living beings living being គឺសំដៅដល់សត្វមានជីវិតកំរើកលំពើកនេះដែលមានបញ្ញាខណ្ឌទីបំផុតនៃទុក្ខគឺព្រះនិព្វានត្រូវរកសច្ចធម៌ហើយដើមឈើមិនបាច់រកសច្ចធម៌ទេហើយតួដើមឈើហ្នឹងក៏មិនមែនជាទុក្ខសច្ចៈដែរគ្រាន់តែជាទុក្ខលក្ខណៈទាំងនៅក្នុងអំណាចត្រៃលក្ខធម៌អញ្ចឹងណាសន្និមត់ជីវិតនឹងមានប៉ុន្តែមានដោយសន្និមត់មិនទួជីវិតដែលកើតពីកម្មទេអត់ទេវាទោះតាមបែបធម្មជាតិកើតអំពីសមុដ្ឋានតែមួយទេគឺឧតុជាសមុដ្ឋានអញ្ចឹងប៉ុន្តែតួជីវិតមែនតែនគឺកើតពីកម្មជាសមុដ្ឋានអកណាតកូនថាហេតុអ្វីបានមនុស្សឆ្លាញ់ភេទដូចគ្នានៅសកលវិទ្យាល័យសួរកណានេះសួរសំណួរនេះតាមវិទ្យាសាស្ត្រនិយាយពី Zen មកពី Zen ហ្នឹងវាបញ្ហា Zen ណា Zen ហើយវាយើងនិយាយអំពីឧបនិស្ស័យអាហ្នឹងវាធ្លាប់ផ្សំមកព្រោះសេចក្តីស្រឡាញ់វាកើតដោយហេតុពីរពពេសន្និវេសេណ
មួយហើយនឹងបច្ចុប្បន្នសន្និវេសេនៈការរស់នៅធ្លាប់អាស្រ័យជាមួយគ្នាពិភពជាតិមកនឹងមួយហើយនឹងការធ្វើប្រយោជន៍ដល់គ្នានៅបច្ចុប្បន្ននឹងតែម្ដងវាអត់មានអីទេអានឹងនិយាយពីឧបនិស្ស័យដែលផ្សំដោយការធ្លាប់នៅជាមួយគ្នាឬក៏ធ្វើប្រយោជន៍បច្ចុប្បន្នដល់គ្នាហើយបើវិសេសនិយាយពីZen ពីអីនោះធ្លាប់ឮគេនិយាយបើកាន់នឹងមានអីចម្លែកទេអានោះកិលេសសរុបទៅប្រុសស្រីក្រាន់សន្និមត់ដកតែកិលេសចេញមកស្អីក៏លែងស្រឡាញ់ដែរស្រីក៏លែងស្រឡាញ់ប្រុសក៏លែងស្រឡាញ់ឯរឿងនោះមានអីចម្លែកទេប្រុសហើយស្រីដូចគ្នាស្រីដូចគ្នាប្រុសដូចគ្នាមានតាំងពីសម័យព្រះមកម៉េះមុនសម័យព្រះក៏មានដែរបើអញ្ចឹងឯងបាននិយាយពីទ្វាមគ្គមានដល់30ប្រុសហើយប្រុសហ្នឹងក៏មានប្រៀបជាងសាមញ្ញធម្មតាមេសុភាពសួរថាតើព្រះសង្ឃប្រតិបត្តិកិច្ចការសង្គមប្រកបដោយកំហឹងនិងការប្រជែងចង់បានចាញ់ឈ្នះដោយមានះតើអាចមានទោសដែរឬទេសំណួរនេះដូចជាខ្ញុំកណាអាត្មាមិនបាច់ឆ្លើយផងព្រោះក្នុងសំណួរហ្នឹងបានបង្កប់ពាក្យថាកំហឹងកំហឹងហ្នឹងវាខុសមួយដែរដល់ប្រជែងចង់ឈ្នះចង់ចាញ់ឈ្នះតាមពិតមិនមែនចង់ចាញ់ទេគឺចង់តែឈ្នះហ្នឹងឯងបើយើងវានិយាយជាប់មកថាចង់ចាញ់ចង់ឈ្នះមិនពាក្យថាប្រជែងមានមេណាចង់ចាញ់ទេគឺចង់តែឈ្នះដោយមានអ្នកមានអ្នកខុសមួយទៀតហើយតោះមិននិយាយហើយហើយមានអ្នករឹងតឹងទឹកថេរឿងដែលគូឈ្នះដំបូងនោះគឺឈ្នះចិត្តខ្លួនឯងដូចរឿងឈ្នះចាញ់នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាជារាំងវេជាយ៉ាងវេបសវតិអីនោះអាត្មាភ្លេចបល័យអស់ទេថាអ្នកឈ្នះរមែងមាន2ហើយដល់ទៅអ្នកចាញ់រមែងដេកជាទុកហើយបើលះការឈ្នះនិងការចាញ់ចេញអាហ្នឹងទៅដេកជាសុខហ្នឹងព្រះអង្គសម្ដែងអញ្ចឹងប៉ុន្តែយើងយកមកបកហ្នឹងយើងបកអត់យល់នៃព្រះអង្គទេអើយពុទ្ធជាបរិញ្ញមកឲ្យគេចង់ចាញ់ឈ្នះអញ្ចឹងឯងបានមនុស្សខ្សោយអស់ហាអាមិនទៅចុះព្រះអង្គខណ្ឌឲ្យដកកំណត់រឿងគិតថាឈ្នះថាចាញ់ចេញមិនមែនមិនឲ្យដោះស្រាយណាមិនមិនឲ្យដោះស្រាយណាបើមិនចឹងខំនិយាយផ្លូវកណ្ដាលមកទៅអីនិយាយផ្លូវកណ្ដាលហ្នឹងគឺឲ្យដើរណាគឺផ្លូវឲ្យដើរផ្លូវឲ្យដើរ
យើងអូឈប់គិតរឿងឈ្នះរឿងចាញ់ដេកហ្មងណាអ្នកនិយាយនេះគឺមានន័យអញ្ចឹងដេកហ្មងណាណាធ្វើអីធ្វើទៅយើងអញ្ចឹង